ជាការផ្ដែផ្ដាំរបស់រ៉ាស៊ូលុលឡោះ ศ็อลลัลลอฮุอะลัยฮิวะซัลลัมមកចំពោះយើងទាំងអស់គ្នាឲ្យខំប្រឹងប្រែងធ្វើចំនួន5ប្រការហាឌីសនេះរៀបការអំពីអល់ហាគីមដែលជាហាឌីសមួយហាឌីសសាហីហ ដែលរ៉ាស៊ូលុលឡោះ ศ็อลลัลลอฮุอะลัยฮิวะซัลลัมបានសម្ដែងថាយុកតានីមខំសានកបិលខំសិនចឹងរ៉ាស៊ូលុលឡោះឲ្យយើងប្រឹងប្រែងចាប់យកចំនួន5ប្រការមុននឹង5ប្រការទៀតមកដល់ចាប់បាបកាកបិលហារ៉ាមីកាត្រូវស្លាប់ដាំថាបើសិនជាយើងជាយុវជនហើយយើងជាយុវជនយើងខំប្រឹងធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាវតអាឡាមុននឹងភាពចាស់ជរាយើងមកដល់អញ្ចឹងចំណុចទី1គឺកាលណាយើងនៅជាយុវជននេះគឺយើងមានពេលវេលាច្រើនយើងមានកម្លាំងមានអីសពគ្រប់បែបយ៉ាងអញ្ចឹងមុននឹងសេចក្តីចាស់មកដល់កាលណាចាស់មកដល់គឺយើងនឹងអស់ហើយនៅពេលវេលានឹងប្រហែលទី2វ៉ាស៊ីហាត់តាកាកបិលាសកមីកានៅពេលដែលយើងមានសុខភាពល្អមុននឹងការឈឺស្កាត់មកដល់ជាការពិតណាសុខភាពល្អគឺជាអ្នកម៉ាត់មួយដែលអល់ឡោះស្បានវតអាឡាប្រទានឲ្យយើងដូច្នោះយើងត្រូវប្រើពេលវេលាដែលយើងមានសុខភាពល្អនេះគឺយើងច្រើនធ្វើអាម៉ាល់អ៊ីបាដាតទៅចំពោះអល់ឡោះស្បានវតអាឡាមុននឹងសេចក្តីឈឺមកដល់កាលណាយើងឈឺយើងដេកនៅមួយកន្លែងដែលមិនអាចធ្វើអ្វីបានតើទៅសោះពេលខ្លះទៅមកជាធ្វើដល់ពិបាកនោះហើយគឺជាពេលវេលាដែលយើងពិបាកនឹងធ្វើអ៊ីបាដាតហើយនេះបន្តទៀតទី3វ៉ាគីណាកកបិលហ្វករីកានៅពេលដែលយើងមានបានមានប្រាក់ទ្រព្យសម្បត្តិទាំងអស់នោះនៅពេលដែលយើងមានទាន់នៅមានមុននឹងទឹកដីក្រមកដល់យើងនៅពេលដែលយើងមានជឿយើងសិទ្ធដល់កោះយើងធ្វើអាម៉ាល់ផ្សេងផ្សេងឲ្យបានច្រើនមុននឹងភាពក្រីក្រមកដល់កាលណាយើងធ្លាក់ខ្លួនក្រនៅពេលនោះយើងចង់ធ្វើអាម៉ាល់អ៊ីបាដាតដូចជាយើងចង់សិទ្ធដល់កោះយើងចង់ធ្វើឲ្យផ្សេងផ្សេងទៀតគឺពិបាកទី4វ៉ាហ្វីរ៉ាវ៉ាកាកបិលាឈុកលីកាពេលដែលយើងទំនេរមុននឹងការមានញឹកមកដល់ពេលដែលយើងទំនេរគឺយើងមានពេលគ្រប់គ្រាន់ដើម្បីធ្វើអាម៉ាល់អ៊ីបាដាតដូចជាមានពេលសូត្រកូរអានមានពេលហ្ស៊ីគៀតដូចជាមានពេលសម្ហះយ៉ាងនៅពេលដែលភាពរវល់មកដល់គឺយើងពិបាកនឹងរកពេលវេលាដើម្បីធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានាវ៉ាតាអាឡាហើយនឹងទី5វ៉ាហាយាតកាកបិលម៉ោទីកានៅពេលដែលយើងរស់មុននឹងសេចក្តីស្លាប់មកដល់ដូច្នោះនៅពេលដែលយើងរស់នេះគឺជាពេលវេលាដែលមានអំឡ័យបំផុតសម្រាប់ធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាវ៉ាតាអាឡាកាលណាយើងស្លាប់ហើយគឺយើងមិនអាចវិលមកឌុនយ៉ានេះដើម្បីខំប្រឹងធ្វើអាម៉ាល់អ៊ីបាដាតដោយអ្វីដែលយើងចង់បានទេអានពេលដែលយើងស្លាប់ទៅហើយអាម៉ាល់ផ្សេងផ្សេងទៀតគឺមានន័យថាអស់มันអាចមានពេលដើម្បីមកធ្វើយកអាម៉ាល់អ៊ីបាដាតទាំងអស់នោះមកដាក់នៅក្នុងខ្លួនយើងបានទេមានហាឌីសមួយរ៉ាស៊ូលុលឡោះ ศ็อลลัลลอฮุอะลัยฮิวะซัลลัมបានប្រសិទ្ធិថា إذا مات رجل انقطع عمله إلا من ثلاث ولد صالح يدعو له أو صدقة جارية أو علم ينتفع به កាលណាមនុស្សម្នាក់បានស្លាប់ទៅមានថាអាម៉ាល់អ៊ីបាដាតរបស់គេបានដាច់អស់ហើយ
មិនអាចទទួលបានប៉ះឡាអ្វីអំពីអ្នកណាម្នាក់បានទេអ៊ីឡាមីនសាឡាសិនលើកលែងតែ3ប្រការតែប៉ុណ្ណោះទី1វ៉ាឡាលីនសូលីកូនដែលសូលេកូនដែលល្អកូនដែលកតញ្ញូវាដូអាទៅចំពោះអល់ឡោះស៊ុបហានាវតអាឡាដើម្បីឲ្យអល់ឡោះស៊ុបហានាវតអាឡាម៉ាប់អំពើនៅទូសារូសារបស់គាត់នោះអ៊ីនសាអល់ឡោះអល់ឡោះស៊ុបហានាវតនឹងទទួលយកដូអាកូនដែលសូលេនោះអញ្ចឹងមានថាយើងនៅទូបានប៉ះឡាអំពីការដូអារបស់កូនដែលសូលេអូសដាកាទិនជារីយ៉ាទី2សដាកោះជារីយ៉ារបស់យើងយើងចំណាយបន្តិចបន្តួចដើម្បីសដាកោះទៅឲ្យអ្នកដែលក្រីក្រអ្នកដែលគ្មានទីពឹងឲ្យគុណគំរាតែអស់នោះគឺជាប៉ះឡាហើយទាំងអស់នោះហើយគឺជាផលបណ្ដាសម្រាប់ជួយយើងនៅក្នុងអាឡំកបូតនិងអាឡំផ្សេងផ្សេងទៀតហើយនឹងទី3នោះហើយអីលមួយយុនតាហ្វាអ៊ូពីចំណេះវិជ្ជាដែលផ្ដល់ផលប្រយោជន៍ទៅចំពោះអ្នកដទៃកាលណាយើងចេះអ្វីមួយយើងដឹងអ្វីមួយហើយតែយើងផ្ដល់ចំណេះដឹងឬក៏អ្វីដែលយើងដឹងនោះទៅចំពោះអ្នកដទៃផ្សេងទៀតមានថាបើសិនជាគេយកទៅអនុវត្តនោះគេនឹងបានផលប្រយោជន៍ហើយគេនឹងប្រាប់គេបន្តបន្តទៀតនោះយើងនឹងបានផលប្រយោជន៍រហូតដល់យើងស្លាប់ទៅក៏នៅតែបានប៉ះឡារហូតរហូតដល់នៅថ្ងៃអាខិរ័តដូច្នោះកុំឲ្យយើងខាតពេលវេលាដើម្បីប្រមូលយកផលប៉ះឡាដែលយើងយល់នៅក្នុងទុនយ៉ានេះនោះហើយគឺមានតែខំប្រឹងដែលដូចជារស៊ូលឡោះបានប្រាប់ទាំង5ប្រការនេះនៅពេលដែលយើងជាយុវជនហើយយើងខំប្រឹងហើយនៅពេលដែលមានសុខភាពល្អខំប្រឹងធ្វើអាម៉ាលអ៊ីបាដាតហើយនៅពេលដែលយើងមានបានហើយយើងប្រឹងធ្វើអាម៉ាលអ៊ីបាដាតហើយនៅពេលដែលយើងមានពេលទំនេរច្រើនហើយយើងខំប្រឹងធ្វើអាម៉ាលអ៊ីបាដាតហើយហើយចុងក្រោយនោះហើយនៅពេលដែលយើងយល់គឺឲ្យយើងខំប្រឹងធ្វើអាម៉ាលអ៊ីបាដាតហើយមុននឹងសេចក្តីស្លាប់មកដល់ដូច្នោះមូស្លីមនិងមូស្លីមទាំងអស់សង្ឃឹមថាយើងទាំងអស់គ្នានឹងគិតពិចារណាឡើងវិញនៅអ្វីដែលជាទង្វើល្អនិងអ្វីដែលជាទង្វើអាក្រក់ដែលយើងកំពុងតែធ្វើសពថ្ងៃសង្ឃឹមថាយើងនឹងអនុវត្តនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះសុបហានាវតអាឡាឬជាបទបញ្ជារបស់រ៉ាស៊ូលឡោះសុលឡោះអាឡៃវ៉ាសាឡាំសង្ឃឹមថាយើងបានជោគជ័យទាំងយ៉ាងនឹងឯកអត្តទាំងអស់គ្នាអ៊ីនឈាអល់ឡោះនំបំណងចូលរួមអភិវឌ្ឍវិស័យអចលនទ្រព្យនៅទីរួមខេត្តត្បូងឃ្មុំថ្មីក្រុមហ៊ុន Macahlen បានរៀបចំគូដីឡូលក់ដោយផ្ដល់ជូនតម្លៃពិសេសបងរំលោះគ្មានការប្រាក់តម្លៃចាប់ពី1900ដុល្លារអាមេរិកឡើងទៅនិងបញ្ចុះតម្លៃ 10% ទីតាំងល្អទល់មុខទន្លេសបនិមិត្តជាប់ផ្លូវព្រោះទទឹង50ម៉ែត្រនៅក្នុងតំបន់សេដ្ឋកិច្ចខេត្តត្បូងឃ្មុំជិតសាលាខេត្តដែលគម្រោងនឹងមានរោងចក្រកាត់ដេរផ្សារនិងសាលារៀនអន្តរជាតិទៀតផងបើលោកអ្នកមានចំណាប់អារម្មណ៍សូមរុះរាន់ទំនាក់ទំនងហើយចុះទៅមើលទីតាំងផ្ទាល់តាមទូរស័ព្ទ012 584 411និង098 822 988អស្ចារ្យរុក្ខជាតិ Rosalina Herb សម្លាងពីរុក្ខជាតិ 100% គ្មានសារជាតិគីមីប៉ះពាល់ដល់សុខភាពមានទួនាទីយ៉ាងសំខាន់ក្នុងការជួយព្យាបាលជំងឺរោគស្ត្រីគ្រប់ប្រភេទសូមប្រើអស្ចារ្យរុក្ខជាតិ Rosalina Herb ឥឡូវនេះអតិថិជនអាចធ្វើការកុំងតាមរយៈលេខទូរស័ព្ទ07 57 71 39 07 47 25 23 93 097 48 78 និង267 Rosalina Herb ទទួលស្គាល់ដោយស្តង់ដារ Halalចូលរួមឧបត្ថម្ភដោយ Enjoy Cafe
កាហ្វេធម្មជាតិរសជាតិឆ្ងាញ់ Brand ដ៏ល្បីពីប្រទេសថៃ